មហាករុណិកោនិតហោ ហេតាយសាពបានេនងបរិត្វាបារមីសាពាបតោសម្ពុទ្ធិមត្តមង្ព្រះសម្មាសម្ពុទ្ធទេបង្នៃសត្វលោកទ្រង់ប្រកបដោយមហាករុណាព្រះអង្គបំពេញនៅបារមីទាំងឡាយទាំងពួងដើម្បីប្រយោជន៍ដល់សត្វទាំងអស់ហើយទ្រង់បានដល់នៅសម្ពុទ្ធិញ្ញាណដ៏ឧត្តមហើយអេតេនសាចវាចេនហោតតេជយមង្គលំដោយកិរិយាពណ៌ពាសច្ចនិសូមជយមង្គលកើតមានដល់អ្នកជយន្តពុទ្ធយាមលេសាខ្យាននន្តិវន្តនោអេវੰថ្វាងវិជយោហោហិជយាសុជយមង្គលេអបរាជិតបាលង្កេសីសេបតវិបោករេអភិសេកេសាពពុទ្ធានងអាគ្យបតោបមោតតេព្រះសម្មាសម្ពុទ្ធទ្រង់យ៉ាងសេចក្តីត្រេកអរនៃសាក្យទាំងឡាយឲ្យចម្រើនព្រះអង្គឈ្នះមាហើយបានដល់នៅភាពជាបុគ្គលប្រសើរបំផុតទ្រង់រីករាយចំពោះធម៌ដែលព្រះអង្គត្រាស់ដឹងលើអបរាជិតបាលញ្ជាជយមង្គលធាគលពោធិប្រត្រង់ចាត់ផែនដីដូចជាស្លាចូលជាទេអភិសេកនៃព្រះពុទ្ធគ្រប់ព្រះអង្គយ៉ាងណាមិញសូមឲ្យអ្នកជាបុគ្គលមានជំនះឈ្នះអស់សត្រូវយ៉ាងនៅឯងសុណាខាតាំងសមង្គលាសុបភិតាំងសហតិតាំងសុខណោសមហតោចសុយថាងព្រះមចារិសោបេណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលនោះឈ្មោះថាជាអ្នកកតរល្អជាមង្គលល្អជាពេលភ្លើស្វាងល្អជាពេលនៃអរុណល្អជាខណៈល្អជាយាមល្អទានដែលបុគ្គលបានបូជាហើយដល់ព្រហ្មចារីបុគ្គលទាំងឡាយក្នុងពេលនោះឈ្មោះថាជារឿងបូជាល្អបត្យាកេនងកាយកម្មងវាចាកម្មងបត្យាកេនងបត្យាកេនងមโนកម្មងបនិតិតេបត្យាកេណាក្នុងថ្ងៃនោះកាយកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនវចីកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនមโนកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនសេចក្តីប្រាថ្នាទាំងឡាយរបស់អ្នកទាំងនោះក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនបត្យាកេណានិកាត្វានលភន្តាតេបត្យាកេណេបុគ្គលដែលបានធ្វើនៅកាយកម្មវចីកម្មមโนកម្មគួរដល់សេចក្តីចម្រើនយ៉ាងនេះហើយក៏រមែងបាននៅប្រយោជន៍ដល់ចម្រើនទាំងឡាយ។